นี่คือเชียร์เพียทีม118ในเรื่องกรอบตันตอบทานสู้ได้เชียร์เพียบรรทอระบายเชิงให้มันในโชว์ตามการสำรายใส่เรื่องคอมเพล็กช่วยไลค์ subscribe ให้คอมเมนต์รูปแบบดงแอดมินมันเนี่ยมวยพองจินนันติเตียช่วยชวนกรอบเทเลกราฟระบายแอดมินมันเนี่ยมวยเตอร์ได้แอดมินดักลิงในข้างกราวใส่เรื่องจับดามล้างสอบไปแต่เจฟันผ่านปรับแต่การหมดเประบบเคพองไหลถ้าเคนังสำรายจัดแต่การตีกลายเมนูให้โดยสารแต่ตีกลายเมนูมีระบบอาช่วยเป็นเยียอยู่ระบบเคบ้านหันซอยบานปรับท่าตีกลายนูมีกรดหนักครั้งนะเนี่ยแต่เตอร์ให้คือมันบานตลับมาไว้โนเตสมไว้แต่สการะชนทมแต่เจฟันบานตอบตลับมาไว้ทับโปรเกเตอร์สลับคือชื่อระบบเคกับบันไดขยมคือมันเงี้ยสลับนู่นเลยฟังโบกันเตอร์มินกับร้อมให้โดยใช้ให้กับจองชูตมนาเจฟันเตอร์กับบันไดเตอร์บ้านปฏิสายที่ไทยวัตถุใบจิตตีกลายนู้คือเชียร์ตำบอลหามคอดกับเปิดแมนคือเกเตอร์แต่มันไอบ้านหอยกับโปรดักซาไทโกดาวจมบงระบบโปรเกตังปีคือมีมันเนี่ยเตอร์แต่การภายในปตอมอเจฟันกับบานปโกนนู้ดมกดพอมีมวยไอปังโบโปรธาระบอมินี้คือไอผลัดเนื้อบดดอกคลังมวยบ้านเอาใบบังกาคลุนมันปูฟันจ่าเจนเตอร์นุสรับไตติ้งได้เจขมายต่อยนังสายยมคอเจฟันคือมันจังไอเกจ่าเจนูเตในซาตเนียงดังท้าเตอร์ตินูประกอบเจสลับเจเจปุ่มคานให้มาจังวิติเนี่ยก็มีกัมปีมวยได้อาช่วยเป็นเจียช่วยฟุตบอลเจฟันบ้านได้เนี่ยบ่มรองนังเตียนเจนมอกับบรรทายเจฟันบ้านคอดถ้ามันจะใบบารองคลังนูเตโปรโดยซาแต่สไตล์อัตริกกับบานพลาดมร้อยดอกคลุนขนมกาสไฟโรระบบเป็นเจียช่วยฟุตบอลให้จังเกประกอบเจตลอดมาวิ่งติ้งกับบานสูบเป็นเจเตอร์ทาตามมาวิ่งเป็นแน่สำนวนนี้ก็เฟื่อเจฟันพิบาขนมกาชลอยคลังแมนเทนให้โดยใช้ให้กับบานประกอบในชนะมวยดำใบเฟื่อเจียกันสอนยาจมวยนังเนียงแต่ปราบอยติ้งหนึ่งเฟื่อเจคอนเสิร์ตบอสไตล์อัตริเตอร์ดำใบงี้สรุปเจียบาริงไก่ไตเย็นระบบเนียงต่อเจฟันกับบานมันเป็นเจียปรามโนเตทาเกนังตลอดมาวิ่งเป็นนานุบรรทอมาเทียเจฟันกับบานยกติ้งตะพญาอัตริให้ขอช่วยมือท้ายให้ก็ช่วยโรคดำนักสายพองได้จมูกสไตล์อัตริก็มีการปริบรอมจมูกเจฟันพองได้ถ้าไตนี้ประกอบจิจูกรุธนาชรันสมบัติมันแค้นกับบรรทายจนะเจฟันก็เนแต่ปรับขอดจังท่าดรามนาเกโรคเลยเติบเตี้ยมันตอนเคยโนเตเกก็มันบองตรำนางชาวใดการตั้งจัดระบบเจฟันกอดเฟื่อไออัตริจังไทยสู้เป็นจัดจิคลั่งหอยกับปรับเจฟันบรรทายถามมีการที่กปูเลยการที่ช่างการที่มีกรุธนาจังโคแต่ประหยัดประหยัดพองหอยเจฟันก็ออกคนสำหรับเปียตู้มีระบบกอดไอติ้งก็เตยบานสไตล์อัตรินอมยกเตยที่ใกล้มวยได้ช่างปีเกไอสมบัติชันเสียงก็รมันเคยได้ขนมกนาไปในบาตัวใบจีเจฟันจมวยนังอัตริจังไทยสู้บัญชาใจปีตักได้บริสุทธิ์ในกระป๋องแมนกับบรรทายเกชมัวระบบเกนั่นคือระบายระบายมีในการเข้าคล้ายกรบตีกันหลายแต่ไม่ดองคือทานแอกครั้งคือมันเห็นบูลูเนี่ยตอนสายโนเตโปรดังทาโปเกตั้งปีนี้ไงนามวยกันนังตลอดมาเว้นยังวิเทศทรงใบแต่เชียงคลังได้ปักนี่จมวยนังเจฟันกาพิมุนกับบรรชาใจปีตักได้บริสุทธิ์ในโดยนี้มาดังทาเกเตนาโนเตบาดินซองสักเจฟันก็ประหารเชื่อมันไอเตอร์โนไลโปรทาเจฟันคลังเชียงโปเกชไงคลังแน่กลายเป็นเจฟันบานเลียแต่การเนี่ยครุกนี้โดยหายกระเตยเลียมนุษย์สำคัญมันเนี่ยเทียดได้เชียจะไว้ใส่ระบบโคลนง่ายโดยเคบานประกอบเนื้อกำหนดมออมตะปอใบตองมวยจูนแต่การเนียงปัจจัยเนียงไทยเรซาวิบานละอวิประกอบเชคลายแต่เชียระบบอมตะกำลังกำปูเจียปุ่มคาโนเตไอระบบมินิจัดตกทาจิการสอนยาระบบเจฟันถ้ากาปีนิ่งออกมวยจีวดอันเมยีนิ่งอูดามเขาคลังไม่เต้นหอยนิ่งก็เนื้อแต่เชื่อจังทาเจฟันประกอบจิมิจีวดตลอดมาเว้งไอวิธีดับเบิลเจียทาเจฟันเมจิวดคือเงยโนเตโปรทามอดมนุษย์คือลื่นคลังแมนเต้นในใจปีมอดมวยเตมอดมวยเนี่ยประกอบจิบานดังเจียปุ่มคาโนไลปตอมเตียอัตริกมากก็จับดามเรียบจำกระบวนเตลพอดใบนอมเจฟันจะเจนปิติกลายนี้หอยมันเฟื่อยมีกับห้อน้ำมวยกาดล้างเช็ดได้ขาดอัตริกมากก็ตัวนี้พองได้ฐานนี้คือจิสเนเตลพอดดอกคลังระบบเก็บตรมระยะจังไงปีปอนไม้ไอคือขมิ้นปัญหาโนไลมันนึงเจฟันจะเจนเกยกบาลพลัมพิญาเนอเปียมือเคลียพนมใบตองเนยแต่มิ้นแต่ก็เนยแต่โหดซึ่งคำถามไทยโครในบานล้อโดยหอยกบาลจะเจนเตยจะโปอันเมลยีในวิ่งกระทำมันตอนอะไรนลายนูเตกบวนเตลพอนุกบาลนอมเจฟันเมื่อการกระดาษสมุดมวยกันไหลแต่เฟยลูกอมได้เชียมาจากตุกเนยที่นู่นมีในการสลอนสลาวไปโปรยจิคลังผู้ฟันมาดอตีกลายในหอยเกยกมันดังโดยขี้ฐานตีกลายในคือเชียตีกลายหน้าในขังมกคือสดส่งตายชีเนรกซีตามเพลเตอร์ก็เจฟันบันไตคลุนเฟอร์ชีเนในสาทอมนะหอยกบาลบังพระเฟอร์ดำนาแต่การเพียขังตบงก็บันไตเวทระจำไหนเปรโฮตดอลดับรำไทยนอเนเปรเจฟันบันดาโชมาขังขนมยืนกบาลเคยมนุษย์มันนี้กระปงแต่ในใจดาวมาตริกมาถาเกยกับปัจจิเมสมัตเพียบแมนมาจากวิเทศเกยก็มีในการซอกสไตล์จะปูมาจากรูริงไกบริสุทธิ์พองได้เกยอาจปอมใบเนบดัสสากรุมฮอนไรตั้งปีมือชนะบ้านก็บันไตโกสไตล์ครั้งนั้นเกยก็เนแต่มันไอเก็ตพอดปีสกเลยสลับกำลงไปได้ในใจคณินุสลับแต่ยังบ้านเคยท่าตีกลายนูจับดำยอดรุนชุยก็ดังพองได้ท่ากำลงไปนี้คือมีเชิงครั้งปีนี้กำปงแต่ประโยชน์คเนียในตรงปีประโยชน์คเนียนเลิกค่าจังใส่ฮาวแมนเทนในขนมสมบัติตั้งอ๋อกับบานสกอลหอยท่านี่คือเชียในครั้งในขนมภูมิเพียกันได้คือเจหอยเลี้ยงหายนังวองจองเซียวกับบานโซแต่การเจหอยเลี้ยงพองได้ท่าตาเนียงเปียกเครื่องซักฟ้าเทียนแต่การตะบอนห้ามคอนโนดำใบรกธนาเมเน่เจหอยเลี้ยงบานตอบตลอดตะวันท่านเองขมีบุญน้องโจแต่การตีเชื่อในตะบอนห้ามคอดนังโนเตกับโดยชนะวองจองเซียวกับบานเนี่ยประกอบในเครื่องซักฟ้าเทียนมอกอ้อยเคบอกกับบันไดเจหอยเลี้ยงคือมันโจพร้อมโนเตบัดสันเจเกมีสมาร์ทเพียบเมนูกูไตโจมายกโดยโคลนไอไตได้ในครั้งทุกปีนี้
អ្នកវាយគ្នាឡើងផ្អើលពេញនោះធ្វើឲ្យអ្នកដែលមិនខ្លាំងធ្លាក់ចេញពីសំពើគ្រប់គ្នាគឺដូច្នេះវងចុងសៀវក៏បានដេញមនុស្សគ្រប់គ្នាឲ្យចាក់ចេញពីទីកន្លែងនេះទៅមិនចាំបាច់មើលនោះទេព្រោះដោយសារតែបន្តិចទៀតគេក៏នឹងប្រើប្រាស់នៅស្នៀតហាមឃាត់បើមិនកិច្ចគឺមានតែងាប់ហើយព្រោះថាគេគឺជារាជបុត្រានៅក្នុងតំបន់ភូមិភាគកណ្ដាលហើយពួកគេទាំងអស់គ្នានឹងគឺគ្រាន់តែសត្វសម័យមួយក្រុមមកពីភូមិភាគខាងកើតតែប៉ុណ្ណោះពេលសម្ដីមើលងាយដូច្នេះធ្វើឲ្យឈ្មោះសំពើទាំងអស់នោះមានការខឹងសម្បាជាខ្លាំងស្រែកសួរថាបើសិនជា Jefan នៅទីនេះវិញថាតើឯងអាចទប់ទល់ជាមួយនឹងគេបានដែរអត់វងចុងសៀវស្ដាប់លើដូច្នេះហើយគួរអស់សំណើចខ្លាំងមែនទែនគិតថា Jefan នឹងគឺជានរណាគេទេព្រោះដោយសារតែគេរស់នៅក្នុងភូមិភាគកណ្ដាលគឺមិនល្បីឈ្មោះ Jefan នឹងតតែសោះហើយរូបរាងកាយបរិសុទ្ធនឹងគឺប្រៀបដូចជាធូលីនោះទេបើសិនជាគេជួបវិញបដៅចាស់ដៃតែម្ដងគេនិយាយដោយមិនបានដឹងនោះទេថា Jefan ម្ចាស់រូបរាងកាយបរិសុទ្ធគឺនៅទីកន្លែងនេះក៏បណ្ដាលឲ្យ Jefan ខឹងជាមួយនឹងគេជាខ្លាំងឈ្មោះសំពើដែលវិញគឺខឹងជាង Jefan ទៅទៀតដោយសារតែគេបានមើលងាយ Jefan ដែលជាមនុស្សមកពីភូមិភាគខាងកើតជាមួយនឹងគ្នាហើយដូច្នេះហើយក៏សម្រេចចិត្តសុំការណែនាំពីអពាក់មួយនឹងតែម្ដងទៅដោយឃើញផងដែរថាពួកឈ្មោះសំពើគឺសុទ្ធសឹងតែជាអ្នកជាយុទ្ធសាស្ត្រក៏ប៉ុន្តែមិនមែនជាដៃគូរបស់ចុងសៀវនោះទេកាលបើដូច្នោះហើយយេហួយលៀងក៏បានប្រើប្រាស់នៅស្នៀតខ្លុយទេវអប្សររបស់នាងធ្វើការវាប្រហារសម្លេងខ្លុយក៏បង្កើតបានទៅជាឆាត់ដេញវត្តពេញនឹងក៏ប៉ុន្តែឃើញថាវងចុងសៀវក៏នៅតែអាចបំបាយវាបានទៀតរួចហើយក៏បានប្រើប្រាស់នៅស្នៀតដ៏ខ្លាំងរបស់ខ្លួនដើម្បីធ្វើការបង្ក្រាបពួកគេតែម្ដងទៅដែលនោះគឺជាវិជាខ្លោងទ្វារឋាននរកដែលមានទម្រង់ដូចជាភ្នោខ្មោចនិងបានវិជានៅផ្លែដាវជាច្រើនធ្វើការវាប្រហារចុះទៅពេញមួយទំហឹងក៏បណ្ដាលឲ្យជាហួយលៀងគឺមិនអាចទប់ទល់បាននោះទេនាងក៏ធ្លាក់ចូលទៅខាងក្រោមឬសូរតែក្តាំងចំពោះអ្នកនៅលើសំពើនៅវិញក៏បោះជាងខ្ចាត់ខ្ចាយប្រងព្រាតពេញនឹងអ្នកខ្លះអាចនឹងមានគ្រោះថ្នាក់ប៉ះពាល់ដល់ជីវិតក៏ប៉ុន្តែសំណាងល្អ Jefan នៅទីនេះក៏បានដកនៅស្រមោលរបស់ខ្លួនដើម្បីបង្កើតទៅជាខែលការពារឲ្យពួកគេមានសុវត្ថិភាពរួចហើយ Jefan ក៏បាននិយាយទៅកាន់គេផងដែរថាដៃគូរបស់ឯងគួរតែជាអ្នកខ្លាំងដទៃផ្សេងទៀតក៏ប៉ុន្តែមិនគួរប៉ះពាល់យើងនោះទេកាលបើដូច្នេះគេក៏បានស្រែកសួរថាតើឯងនឹងគឺជានរណាគេទៅ Jefan ស្ដាប់លើដូច្នេះគឺថ្លង់ខ្លាំងមែនទែនចឹងក៏ជូនគេមួយកណ្ដាប់ដៃបុចឡើងគួរឈាមមកប្រើហើយក៏បានធ្វើឲ្យវងចុងសៀវបានយល់ច្រឡំថា Jefan គឺជាបុត្រានៃវិមានចៅគង់ Jefan បានតបវិញថាវាមិនសំខាន់នោះទេថាយើងគឺជានរណាក៏ប៉ុន្តែសម្ដីលយនៅទីកន្លែងនេះគឺឈឺសាច់ហើយចុងសៀវឮដូច្នេះខាងខ្លាំងមែនទែនរួចហើយគេក៏សម្រេចចិត្តបើកច្រកទ្វារឋាននរកបញ្ចេញនៅដាវខ្មោចជាច្រើនធ្វើការវាប្រហារចុះមកឯ Jefan គឺមិនព្រឺនោះទេជាមួយនឹងចំនួនផ្លែដាវបែបនេះដោយបានបង្អាក់ដំណើរការនៃដាវទាំងអស់នោះថែមទាំងប្រើប្រាស់នៅស្នៀតបញ្ច្រាស់គឺរាល់ផ្លែដាវដែលគេបានចេញមក Jefan ក៏បានយកវាទៅវាប្រហារបកចំពោះចុងសៀវនៅវិញគឺថាពិបាកក្នុងការកិច្ចចេញខ្លាំងមែនទែនហើយក៏នៅតែងឿងឆ្ងល់ថាតើគេម្នាក់នឹងគឺជានរណាគេទៅ Jefan ក៏បានឲ្យគេទោសទាយទៅដោយជូនមួយកណ្ដាប់ដៃផាំងឡើងចង់បាក់ថ្មិញអស់មួយក្រាស់វងចុងសៀវកាន់តែខឹងមួយកម្រិតទៀតហើយគេមិនខ្វល់នោះទេថា Jefan គឺជាមនុស្សមកពីប៉ាក់ខាងណាខាងណីសំខាន់ពេលនេះគេក៏ត្រូវសម្លាប់ឲ្យតទៅបានឲ្យគេខ្លាចទៅជាផេះសងនៅអ្វីដែលគេបានធ្វើដោយបើកច្រកទ្វារឋាននរកសានេះមិនមែនជាផ្លែដាវទៀតនោះទេវាគឺជាគ្រោងឆ្អឹងខ្មោចដ៏ធំដែលប្រៀបបានទៅនឹងគ្រោងឆ្អឹងរបស់យក្សដូច្នេះដែរក៏ប៉ុន្តែ Jefan គឺមិនព្រឺនោះទេបានបញ្ចេញនៅស្នៀតដ៏ខ្លាំងរបស់ខ្លួនវិញនោះក៏ជាផ្កាឈូកមហន្តរាយគ្រាន់តែបានឃើញផ្កាឈូកបៃតងនេះភ្លាមអ្នកគ្រប់គ្នាក៏ស្គាល់ហើយថានេះគឺជាម្ចាស់រូបរាងកាយអមតៈបុរាណគឺជា Jefan នឹងឯងដែលបង្កនឹងការភ្ញាក់ផ្អើលជាខ្លាំង Jefan ក៏ឆ្លើយប្រាប់ចឹងទៅថាប្រកាសណាគឺជាគេគឺជាមនុស្សម្នាក់ដែលចិត្តស្លាប់នោះឯងបន្ទាប់មកគ្រោងឆ្អឹងដ៏ធំក៏ត្រូវបាន Jefan បំផ្លាញចោលត្រឹមតែមួយរំពេចបងចុងសៀវក៏បានស្រែកឡើងផងដែរថាយើងក៏នឹងប្រើប្រាស់លំពេញទេវភាពរបស់យើងកុំតិចរូបរាងកាយដែលមិនអាចបំបែកបានរបស់ឯងចាំមើលថាតើឯងទប់ទល់ដោយរបៀបណាទៅក៏ប៉ុន្តែយើងបានឃើញថាគេចូលមកមិនមែនវាយ Jefan នោះទេគឺឲ្យ Jefan វាយបកត្រឡប់ទៅវិញដោយបានបញ្ជូននៅ3បាតដៃផ្ទួនគ្នាក៏បណ្ដាលឲ្យគេក្អួតឈាមសាជាថ្មីម្ដងទៀតដោយប្រាប់ផងដែរថាលំពេញទេវភាពរបស់ឯងអាចចាត់ទុកថាជាលំពេញអេតចាយបានឯងគឺជាម្ចាស់វាហើយបែរជាកាន់មិនស្និទ្ធទៀតចឹងថ្ងៃនេះបើសិនជាឯងចង់ទទួលបានបទពិសោធន៍ពីយើងហើយចូលមករួចហើយក៏គប់នៅលំពេញនោះទៅបណ្ដាលឲ្យវងចុងសៀវក៏ត្រូវខ្ទាតអមជាមួយនឹងលំពេញរបស់គេនោះទៅចុងសៀវក៏បានទទួលស្គាល់ហើយថា Jefan គឺជាគូប្រកួតដ៏កម្រហើយដូច្នេះហើយគេក៏នឹងកំដរលេងជាមួយនឹង Jefan ចុះក៏ព្រោះដោយសារតែស្នៀតនៃបៈរបស់គេគឺមានច្រើនរាប់មិនអស់បន្ទាប់មកក៏បញ្ចេញនៅស្នៀតដ៏ខ្លាំងមួយដែលនោះគឺជាការហែកមេឃបញ្ជូននៅកងទ័ពខ្មោចនឹងឯងឃើញផងដែរថាកងទ័ពខ្មោចទាំងអស់នោះក៏ពិតជាមានចំនួនច្រើនខ្លាំងមែនទែនតែ Jefan ក៏បានប្រាប់ត្រឡប់ទៅវិញថាបើសិនជាឯងមានស្នៀតច្រើននោះគួរតែបញ្ចេញវាអស់មកមានប្រមាណយើងក៏នឹងបំផ្លាញវាប៉ុណ្ណឹងរួចហើយក៏បានប្រើប្រាស់នៅស្នៀតផ្កាយព្រះគ្រោះដោយស្រូបយកចេញមកពីលំហវាប្រហារទៅកាន់ស្នៀតរបស់ចុងសៀវហើយកងទ័ពខ្មោចទាំងអស់នោះមិនមែនជាដៃគូនៃផ្កាយរបស់ Jefan នោះទេដល់ឯចុងសៀវនៅវិញក្លាហានលូតមកក៏ប៉ុន្តែត្រូវបាន Jefan ដាល់ឡើងពេញមួយទំហឹងបណ្ដាលឲ្យគេនឹងត្រូវខ្ទប់ជាមួយនឹងផ្កាយទាំង3នោះបែកខ្ទេចខ្ទីចាណាគឺមិនទាន់ចប់ត្រឹមប៉ុណ្ណឹងនោះឡើយចុងសៀវក៏នៅតែប្រើប្រាស់នៅស្នៀតដ៏ខ្លាំងវាគឺជាខែលអមតៈដែលទប់ទល់បានទៅនឹងកណ្ដាប់ដៃរបស់ Jefan ដែលខែលនោះក៏បានឡោមព័ទ្ធ Jefan ប្រៀបដូចជាគុកត្រីកោណមួយអញ្ចឹងបន្ទាប់មកគេក៏បានទម្លាក់នៅពូថៅយក្សដ៏ធំចេញពីលើមេឃមកពុះជ្រែកចុះទៅខាងក្រោមដែល Jefan ក៏មិនទាន់ធ្វើសកម្មភាពទប់ទល់នោះដែរគ្រាន់តែដឹងថាស្នៀតពូថៅនេះគឺជាស្នៀតកំពូលនៃតកូលរបស់គេហើយដោយចុងសៀវគិតថា
ជាហ្វានប្រកាសជាស្លាប់ជាជាពុំខាននោះទេមិនថាគេមានរូបរាងកាយបរិសុទ្ធដល់កម្រិតណានោះឡើយតែកំឡុងពេលនោះស្រាប់តែបានឃើញនៅស្នាមបាតដៃដ៏ធំរបស់ជាហ្វានវាយបំបែកខោត្រីកោណដ៏ធំរបស់គេនឹងក៏ត្រូវបានបំផ្លាញដែលបង្កនូវការភ្ញាក់ផ្អើលជាខ្លាំងព្រោះជាហ្វានបានបើកចំហាយអាត្រីចេញមកដោយជាហ្វានបានប្រាប់ហើយថារូបរាងកាយបរិសុទ្ធកាក់សម្រាប់ឯងមែនក៏ប៉ុន្តែយ៉ាងណារូបរាងកាយមួយនេះក៏ល្មមអាចនឹងសម្លាប់ឯងបានដែរវងចុងសៀវឃើញថាស្ថានភាពហាក់បីជាមិនសូវស្រួលប្រមាណនោះទេហើយដូច្នេះហើយគេក៏បានជោគលេសថាដោយសារតែយេហូលេងនៅទីនេះគេក៏នឹងចាក់ចេញទៅភ្លាមហើយរកឱកាសដើម្បីវាយបកសារជាថ្មីតែតាមពិតទៅគេខ្លាចឡើងញ័រជើងទៅតាត់ទៅហើយឈ្មោះសំពើនៅវិញក៏មាននៃការភ្ញាក់ផ្អើលជាខ្លាំងក៏ព្រោះដោយសារតែយេហ្វានស្ថិតនៅក្នុងមហន្តរាយចិត្តស្លាប់ទៅហើយក៏ប៉ុន្តែបើជាមានកម្លាំងខ្លាំងអាចទប់ទល់ជាមួយនឹងគូសត្រូវបានដូច្នេះមើលទៅបើសិនជាគេអាចនឹងមានជីវិតនោះប្រកបណាស់ខ្លាចទៅជាសត្រូវដ៏ធំរបស់ស្ដេចអាត្រីដែលដីជាពុំខាននោះទេក្រោយពីដោះស្រាយបញ្ហារួចរាល់ទៅហើយយេហ្វានក៏បានធ្វើដំណើរជិះទូកតែមួយជាមួយនឹងយេហូលីងដោយនាងបានផ្លុំខ្លុយកំដរផងដែរដោយយើងបានដឹងហើយថាតំបន់ហាមខននោះគឺមានតែអាត្រីផងគូតែប៉ុណ្ណោះទើបអាចធ្វើដំណើរឆ្លងកាត់បានដោយស្រួលយេហ្វាននៅវិញក៏បានសរសើរទៅនឹងសម្លេងខ្លុយរបស់នាងផងដែរស្ដាប់ហើយគឺមិនចង់ឈប់នោះទេម្យ៉ាងវិញទៀតក៏ឆ្ងល់ខ្លាំងមែនទែនចុះហេតុអីក៏នាងពាក់គ្រឿងសឹកហ្វាធានអូលីងក៏បានប្រាប់ទៅថានាងពាក់ដើម្បីបង្ការខ្លួនតែប៉ុណ្ណោះម្យ៉ាងវិញទៀតគឺមានមនុស្សជាច្រើនក៏បានធ្វើដំណើរមកកាន់តំបន់ហាមខននេះដើម្បីរករកនៅកំណប់អ្វីម្យ៉ាងតែនោះគឺជាកំណប់បញ្ជាអាយុជីវិតរបស់គេនឹងឯងដោយសារតែពេលវេលារបស់ពួកគេជិតមកដល់ហើយដើម្បីអាចរស់នៅបន្តទៀតពួកគេគឺមានតែស្វែងរកនៅកំណប់មួយនេះនិយាយឲ្យស្រួលស្ដាប់ទៅគឺថាកំណប់នឹងគឺជាឱសថអមតៈនឹងឯងដែលថ្នាំនេះគឺជាឱកាសតែមួយគត់របស់ពួកគេដូចជាយេហ្វានចឹងដែរតែយេហ្វានក៏បានតបទៅកាន់នាងទាំងអស់សង្ឃឹមផងដែរថាសូម្បីតែស្ដេចអាត្រីនឹងក៏មិនអាចព្យាបាលគេបានផងចូលទម្រាំទៅថ្នាំមួយនេះប្រហែលជាមិនអាចជួយបានទេតែយ៉ាងណាហូលីងក៏នៅតែលើកទឹកចិត្តយេហ្វានចឹងថាជីវិតរបស់យើងកើតមកទីនេះគឺគ្រាន់តែជាអ្នកកំដរល្បែងនៃជីវិតតែប៉ុណ្ណោះបើសិនជាយើងមិនឆ្លាតហើយមិនខ្លាំងនោះទេប្រហែលជាយើងលេងមិនឈ្នះអ្នកដទៃនោះឡើយហើយយេហ្វាននៅវិញក៏ចាប់ផ្ដើមគិតក្នុងចិត្តថាយើងទាំងអស់គ្នាគឺជាអ្នកដែលក្តោបក្តាប់នៅវាសនាផ្ទាល់ខ្លួនមិនមែនរបស់ខាងក្រៅមកកំណត់ចតាជីវិតរបស់ខ្លួនឯងនោះទេជាមនុស្សប្រុសបើសិនជាដួលហើយក៏ត្រូវតែក្រោកដួលច្រើនដងក៏ត្រូវតែក្រោកច្រើនដងដូចគ្នាក៏ប៉ុន្តែទន្ទឹមនឹងការក្រោកនោះក៏ត្រូវតែរឹងមាំហើយកាន់តែខ្លាំងជាងបើសិនជាគណៈពេលនេះគ្មានឱកាសនៅជុំវិញខ្លួននោះទេគួរតែស្វែងរកឱកាសហើយបង្កើតឱកាសឲ្យខ្លួនឯងហើយនៅទីបំផុតជាហ្វានក៏បានធ្វើដំណើរមកដល់តំបន់ហាមខត់នឹងឯងដែលវាគឺជាទឹកដីបុរាណហាមខត់បន្តមកសាច់រឿងនៅក្នុងភាគទី118ក៏ត្រូវបានស្រេះត្រឹមប៉ុណ្ណឹងបើសិនជាចង់ដឹងថាភាគបន្តល្អមួយយ៉ាងណាទៀតនោះកុំភ្លេចរងចាំតាមដានទស្សនានៅក្នុងសប្តាហ៍ក្រោយជានៅទៅកុំភ្លេចជួយចុច like subscribe លើ channel របស់ admin ម្នាក់មួយផងហើយក៏កុំភ្លេចជួយ join ក្រុម Telegram របស់ admin ម្នាក់មួយទៅដើម្បីងាយស្រួលទទួលបានព័ត៌មានបន្ថែមចឹងគណៈពេលនេះផងដែរពីសំណាក់ admin មេប៉ាសៀវក៏ជម្រាបលាជួបគ្នាវីដេអូក្រោយទៀតបាយបាយ